ហើយបងបងនេះយកមកណែនាំម៉ាស៊ីនបាញ់ផ្សែងកម្លាំង3000វ៉ាត់ប្រភេទនេះយកមកជាមួយ tele បែបនេះបាទ tele វាមកតែប៉ុណ្្នឹងឯងម៉ាស៊ីននេះជាមួយអានេះខ្សែវាជាប់ម៉ាស៊ីនមកស្រេចតែម្ដងណាតែនៅលើផ្លាវាមានដាក់ Fox 3000វ៉ាត់ណាបាទអញ្ចឹងដល់ពេលដែលបងបើកហើយបងបើកកុងតាក់រួចគឺវានឹងចេញអក្សរ warm up នេះអញ្ចឹងតោះតែវាបាត់អក្សរ up ហ្នឹងគឺបាទយើងអាចចុចផ្សាយបានអញ្ចឹងជាទូទៅវាប្រើពេលប្រហែលជា5នាទីដើម្បីកម្ដៅម៉ាស៊ីនលើកដំបូងណាអញ្ចឹងដល់ពេលដែលវាបាត់អក្សរ up គឺយើងអាចចុច tele បានហើយអញ្ចឹងចាំមើលដល់ពេលបាត់អក្សរ up ខ្ញុំចុចឲ្យបងប្អូនមើលដល់ពីកម្លាំងផ្សាយមកវាយ៉ាងម៉េចណាបងប្អូនដល់ពេលដែលវាលោតបាត់អក្សរ up ហើយវាលោតបែបនេះបានន័យថាម៉ាស៊ីនក្តៅហើយគឺយើងអាចបញ្ជាបានហើយណាហើយទឹកយើងដាក់នៅក្នុងកដុងនេះដោយសារខ្ញុំតេខ្ញុំដាក់នៅក្រៅសិនណាយើងតេឲ្យបងប្អូនមើលបាទនេះអញ្ចឹង A B C D មួយណាក៏បានដែរបងចុចទៅនេះបាទផ្សាយវាខ្លាំងហ្នឹងណាអញ្ចឹង3000វ៉ាត់ដាក់មកគឺជុកតែម្ដងខ្លាំងណាគេថាចំណុចផ្សាយវាកម្លាំងវាធំផ្សាយវាខ្លាំងណាបាញ់ចេញមកបាទអញ្ចឹងបងបងដែលត្រូវការទីតាំងធំត្រូវការផ្សែងខ្លាំងបងបងអាចប្រើម៉ាស៊ីនផ្សែងកម្លាំង3000វ៉ាត់នេះបានផ្សែងវាខ្លាំងគឺប្រើបានទីតាំងធំធំបែបហ្នឹងណាអរគុណ។